ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកធ្វើសម្លត្រកៀងបែបស្រុកភាសាថៃបែបលាវបែបស្រុកលាវរបស់ថៃគ្រឿងផ្សំមានដូចជាទំពាំងសាច់ជ្រូក3ជាន់ខ្ទឹមក្រហមស្លឹកគ្រៃម្ទេសទឹកប្រហុកហើយនឹងវ៉ាយាវហើយជីប្រហើរស្អំហើយនឹងពោតហើយសត្វមានដូចជាសត្វចំបើងហើយនេះអត់ដឹងសត្វអីទេខ្ញុំអត់ស្គាល់ផងអានេះអាសាស៊ុបរ៉ូឌីអូខេបាទអញ្ចឹងចាំយើងមកធ្វើទាំងអស់គ្នាបាទមុនដំបូងយើងមកបុកគ្រឿងអត់មានអីទេយើងបុកតែម្ទេសដល់ពេលនេះយើងចាប់ផ្ដើមភ្លក់ខ្ញុំខាញ់ហើយអត់មានខ្វះអីទេចាំតែទៀតចាំយើងដាក់ស្អំហើយនឹងស្លឹកជីប្រហើរចូលទៅបាទនៅពេលនេះយើងដាក់ស្អំចូលទៅហើយនឹងស្លឹកជីប្រហើរផងដែររួចហើយអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាដែលចូលមកតាមក្លឹបវីដេអូដែលខ្ញុំធ្វើមហូបរបស់ចិត្តចិត្តកុំភ្លេចចុច Like ចុច Share ហើយនិង Subscribe ផងបាទអរគុណច្រើនបាយ